ស្រែដោយត្រឹមត្រូវមិនបាច់រាប់ពីស្រូវនិយាយពីដើមឈើដើមព្រីងកសាំងមិនដូចស្រែលើបើរាប់គួរឲ្យកោតនៅតាមពលឺស្រែខ្ពស់ណាស់ដែលមានដោយដើមត្នោតម៉ែយើងធ្លាប់ធ្វើស្ករស្រាក់ស្ករប៉ោតមានដើមត្នោតដុះលើវាលស្រែដើមត្នោតនឹងក៏ជាគេបុរាណចោលឯណាបានត្រូវតែរៀបរាប់ត្នោតនេះមិនមែនអភ័ព្វយើងធ្លាប់ស្គាល់មិនមែនតែជាតិខ្មែរបរទេសក៏គេស្គាល់មកពិសោធន៍ដើមត្នោតឃើញហូហែដុះតាមហើយវាលស្រែខ្ញុំរៀបជាពាក្យខ្មែរសនុកស្ដាប់បានណាអេដើមត្នោតក៏គ្រើមខ្ពង់ខ្ពស់មានឈ្មោះធៀកហើយនឹងស្លឹកផ្កាវាគេធ្វើទឹកចំណែកដើមវាផ្ទះបុរាណគេធ្វើខ្លាំងណាស់ដែលខ្មែរប្រើប្រាស់អាចចាំបានខ្ញុំចាំពីបុរាណត្រូវតែរៀបរាប់ចាប់បកស្រាយគេថាគូត្រាប់ដងហើយនឹងថ្នោតដែលគេកោតហួសបរិយាយដ៏មានប្រយោជន៍ឆ្ងាយជនទាំងឡាយប្រើគ្រប់ប្រានគ្រាប់វាទុំក្រៀមក្រោះគេបងបោះលែងរាប់អានដល់ដុកប្រយោជន៍បានធំប៉ុន្មានប្រាក់ប៉ុណ្ណឹងប្រយោជន៍ជាតិដូចត្នោតអ្នកណាឆោតគិតមិនដឹងគេកាប់មិនចេះខឹងចេះតែប្រឹងលូតលាស់ថ្មីមិនអត់អំពើឡើយត្រូវណាស់ហើយពោលខ្លីៗដោះខ្ពស់ក្លៀតពីដីស្លឹកខ្ចីគេធ្វើផ្លិតត្បាញស្មុកចាក់កតំអ្នកដែលចេះផ្សំប្រើតាមចិត្តអ្នកណាប្រាជ្ញាល្អិតប្រើឲ្យព្រឹត្តបានប្រព័ន្ធធៀងតូចធ្វើចំណងតលម្ដងរករស់រន់រោគនេះរោគនោះមិនទាន់មកដេចក៏គ្រាន់តាមបញ្ញាប់ខាងពោះធ្វើចំណងបែកឯខ្នងគេចងកណ្ដាប់អេកណ្ដាលហាលថ្ងៃស្លាប់គេក៏បែលកាប់ដុតដាំបាយត្នោតម្ដាមលីកាក់បូកជាប្រាក់ច្រើនពាន់ផ្លាយមនុស្សគេរស់រាល់រូបកាយបានប្រចាយដោយសារត្នោតណាសិតតបធៀងហើយនឹងស្លឹកផ្កាវាចេញទឹកធ្វើស្ករប៉ោតស្ករផែនសែនលៀនកោតក្បាប់វាសោតគេដោតត្រីផ្លែចាស់យកលក់ដូរស្លកគោផ្លែខ្ចីផ្លែទុំជ្រុះដល់ដីមនុស្សប្រុសស្រីទុកធ្វើនំគ្រាន់តែចោលក្របគ្នាដងកពីងទោះកោះលួងក្មេងកុំអោយយំជក់ចាស់សរសៃធំចងប្រមុំធ្វើជាប្រែងជក់ល្អិតសរសៃខ្ចីវិញខ្សែខ្លីឬខ្សែវែងប្រយោជន៍ច្រើនកន្លែងមនុស្សណាឯងអាចត្រាប់បាន